សួស្តីអ្នកនរគ្នាជួបគ្នាទៀតហើយជាមួយសុជាតិ Learning បាទថ្ងៃនេះសុជាតិ Learning នឹងតមេរៀនយើងគឺភាគ3បាទបន្ទាប់ពីភាគទី1នោះភាគគឺការកំណត់ឬក៏ការបើក Tab Developer បាទហើយភាគទី2នោះគឺជាការស្គាល់របស់ Interface របស់ Tab Developer នេះបាទអញ្ចឹងថ្ងៃនេះយើងទៅស្គាល់មួយទៀតនោះគឺ Interface របស់ Visual Basic Editor បាទអញ្ចឹងមុនទៅមើលពុកម៉ែបងប្អូនដែលទើបតែចូល View បាទជួយចុច Subscribe នៅវីដេអូរបស់ខ្ញុំម្នាក់មួយដើម្បីទទួលបាននូវមេរៀនបន្តទៀតបាទអញ្ចឹងមិនចាំយូរតោះយើងទៅមើល interface របស់ Visual Basic Editor ទាំងអស់គ្នាបាទឥឡូវយើងនៅក្នុង Excel របស់យើងបាទដំបូងវានៅក្នុង Home ពុកម៉ែបងប្អូនបន្តមកអ្នកគ្នាចូលទៅកាន់ Developer បាទបន្ទាប់ពីចូលកាន់ developer បាទអ្នកនរគ្នាបើសិនជាអ្នកនរគ្នាអត់មានទេអ្នកគ្នាទៅមើលនៅវីដេអូមុនបាទខ្ញុំបានប្រាប់ហើយដើម្បីបើក Tab Developer បាទអញ្ចឹងយើងបានបញ្យល់រួចហើយបាទយើងទៅមើលមួយទៀតនោះគឺជា interface របស់ Visual Basic បាទ Visual Basic Editor បាទគឺយើងចូលមកកាន់នេះគេហៅថា Visual Basic អាហ្នឹងហើយគេហៅថា Visual Basic Editor ហ្នឹងហើយបងប្អូនបាទនេះ Visual Basic Editor ឬក៏គេសេកាត់ថា VBE បាទបងប្អូនពុកម៉ែបងប្អូនចុចចូលមកបាទទាំងអស់នេះហើយគេហៅថា interface របស់ Visual Basic Editor ឬក៏ VBA បាទឬក៏ VBE បាទបងប្អូនបាទឥឡូវយើងមើល interface ទាំងមូលបាទថ្ងៃនេះខ្ញុំបង្ហាញពុកម៉ែបងប្អូនខ្លីទេឲ្យស្គាល់អ្វីទៅជា interface របស់ Visual Basic Editor ហើយនៅក្នុងនោះវាមានអីខ្លះដែលយើងអាចប្រើអញ្ចឹងណាពុកម៉ែបងប្អូនបាទអញ្ចឹងយើងមកមើលទាំងអស់គ្នាបាទនេះគឺជា Visual Basic Editor បាទអ្នកគ្នាមុនដំបូងអ្នកគ្នាគឺនៅក្នុង Excel បែបនេះបាទអ្នកគ្នាចូលមកកាន់ Developer បន្ទាប់មកអ្នកគ្នាចុចមកលើ Visual Basic បាទ Visual Basic អ្នក Visual Basic Editor ដែលគេដាក់អក្សរពុកម៉ែបងប្អូនបាទចុចលើនឹងមកវានឹងលោតបែបនេះបាទលោតបែបនេះហើយគឺជាអ្វីដែលយើងត្រូវដឹងនៅ Visual Basic Editor យើងទាំងអស់គ្នាបាទអាទី1មកជួរខាងលើមានអក្សរនេះគេហៅថារបា menu បាទឬជាខ្មែរយើងគេហៅថារបា menu បាទមកជួរហ្នឹងខាងលើមានអក្សរហ្នឹងគេហៅថារបា menu អ្នកគ្នាចុចមកមានធ្លាក់មកផ្សេងៗទៀតបាទអ្នកគ្នាឃើញអត់នឹងហើយគេហៅថារបា menu តោះនេះកន្លែងហ្នឹងបាទអញ្ចឹងនេះគឺជាកន្លែងដែលយើងអាចបើកនៅមុខងារផ្សេងៗទៀតបន្ថែមនៅលើ interface របស់យើងបានបាទអញ្ចឹងយើងមើលបន្តទៅទៀតនេះគឺជាគេហៅថា toolbar ជាភាសាខ្មែរគេហៅថារបារឧបករណ៍បាទឧបករណ៍វាមានច្រើនវាមានកន្លែងនេះគឺ view Microsoft Excel ចុចទៅវាវិលទៅ Excel យើងវិញហើយហ្នឹងបាទកន្លែងនេះវាមាន insert user form បាទមាន save មាន cut មាន copy បាទមាន find ឯនៅហ្នឹងបាទមាន redo undo អានេះកន្លែង run code បាទ run macro code យើងបាទហើយមានសម្រាប់design mode បាទមានផ្សេងៗទៀតបាទទាំងអស់ហ្នឹងគេហៅថាមួយជួរហ្នឹងគេហៅថារបារឧបករណ៍អ្នកនរគ្នាបាទរបារឧបករណ៍សម្រាប់យកមកធ្វើនៅលើជំនួយនៅលើ Visual Basic Editor យើងបាទពុកម៉ែបងប្អូនបាទខ្ញុំគ្រាន់មានចំណេះដឹងតិចតួចចែកម្លែកពុកម៉ែបងប្អូនបាទខ្ញុំមិនទៅប្រកែអីខ្លាំងណាស់ដែរនោះទេពុកម៉ែបងប្អូនខឹងថាចង់ចែកម្លែកពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យស្គាល់មូលដ្ឋានបាននៃ Excel VBA ចឹងទៅបាទហើយទៅមុខទៀតជ្រៅទៀតពុកម៉ែបងប្អូនអាចធ្វើការ search ឬក៏រុករកបន្ថែមទៀតពុកម៉ែបងប្អូនបាទនេះខ្ញុំបង្ហាញពុកម៉ែបងប្អូនជាមូលដ្ឋានបាទឲ្យស្គាល់ទៅបាទយើងនឹងធ្វើការ search បន្ថែមទៀតបាទយើងនឹងចេះច្រើនហើយបាទមិនអាចប្រាប់ដល់អស់បានពុកម៉ែបងប្អូនបាទព្រោះវាវែងវាច្រើនបាទអញ្ចឹងយើងចប់ហើយពីរជួរហ្នឹងគឺអាលើគេអ្នកគ្នាខ្ញុំភ្លេចប្រាប់នឹងគេហៅថារបាចំណងជើងបាទចំណងជើងរបស់យើងហ្នឹងបាទនេះដោយសារយើងអត់ដាក់ឈ្មោះអ្នកគ្នាដាក់ឈ្មោះវាលោតមានឈ្មោះហ្នឹងហើយនេះបុកវ៉ាន់ដាក់ឈ្មោះទៅមានឈ្មោះអីចឹងទៅបាទអញ្ចឹងចាក់ដងទៀតអានេះគេហៅថារបាមីនុយហើយចំណែកនេះគេហៅថារបាអុកបាទយើងទៅមើលមួយទៀតនោះគេហៅថា project បាទ project របស់ VBA យើងបាទ project ក្នុងការគ្រប់គ្រងវាមាន sheet នៅហ្នឹងបាទនេះខ្សែយើងមានមួយ sheet វាមានមួយ sheet ចឹងទៅបងប្អូនបាទកន្លែងគ្រប់គ្រងនៅការងាររបស់យើងបាទនៅក្នុង Excel យើងមាន sheet ប្រមាណគឺនៅហ្នឹងបាទគឺកន្លែងគ្រប់គ្រងកន្លែង diagram បាទកន្លែងដែលយើងមាននេះ diagram តចុងក្រោយហ្នឹងឃើញទេកន្លែងគ្រប់គ្រងនៅ project របស់យើងមកក្នុង Excel VBA ហ្នឹងបាទកន្លែងហ្នឹងណាបាទយើងអាច insert មួយមកបាទ insert មួយមកបាទinsert មួយដើម្បីឡើងកន្លែងនេះបាទ
ចឹងសិស្សបាទឃើញអត់នេះគឺជា diagram នៃការធ្វើកម្មវិធី VBA យើងការរៀបចំសេកូដស្អីចឹងទៅបងប្អូនបាទអញ្ចឹងវាមានដៃតម្លាក់ចោះឡើងចឹងគេអ្នកនរគ្នាបាទនេះហើយគេហៅថា project បាទ project បាទទៅមើលមួយទៀតអ្នកនរគ្នាទៅមើល property បាទ property window បាទកន្លែងនេះគឺសម្រាប់ធ្វើការដាក់ឈ្មោះបាទឬក៏ធ្វើការដាក់ពណ៌ឬក៏អីផ្សេងៗទៅលើ control បងប្អូន control នោះគឺទៅលើកន្លែងនេះទៅលើអានេះឧបករណ៍អស់នេះកន្លែង control ហ្នឹងយើងមានឧបករណ៍ធ្វើបេតុងទៅអីហ្នឹងបងប្អូនបាទយើងសម្រាប់ដាក់វាជាពណ៌ជាអីអញ្ចឹងទៅអាហ្នឹងអាកន្លែង property នេះឯងបាទតោះនេះពុកម៉ែបងប្អូនកន្លែងហ្នឹងបាទអាហ្នឹងគឺយើងស្គាល់ទូទៅបាទថាកន្លែងណាប្រើអីកន្លែងណាប្រើអីឲ្យយើងស្គាល់ទៅឲ្យចូលមកពុកម៉ែបងអត់ដឹងបាទអញ្ចឹងមួយទៀតចុងក្រោយនោះអ្នកនរគ្នាមកមើលបាទនេះអាកន្លែងវាលធំនេះពុកម៉ែបងប្អូនគឺកន្លែងដែលយើងសរសេរកូដគេហៅថា window code កន្លែងហ្នឹងពុកម៉ែបងប្អូនកន្លែងយើងសេកូដហ្នឹងបងប្អូនបាទផ្ទាំងហ្នឹងហើយគឺកន្លែងផ្ទាំងយើងសរសេរកូដសេអីហ្នឹងដែលពុកម៉ែបងប្អូនចង់ដឹងអំពី Excel VBA គឺវាផ្ដោតសំខាន់ទៅលើការសរសេរកូដបាទសរសេរកូដនៅលើហ្នឹងបាទដើម្បីឲ្យដំណើរការនៅក្នុង Excel របស់យើងបាទអញ្ចឹងផ្ទាំងសទាំងអស់នេះហើយគឺជាផ្ទាំងដែលយើងសេកូដបាទសេកូដរាប់រយនៅលើហ្នឹងបាទសេហើយយើងអាចធ្វើការ run ដោយប្រើ tool នេះបានឧបករណ៍នេះបានបាទអញ្ចឹងថ្ងៃហ្នឹងខ្ញុំមានប៉ុណ្ណឹងបង្ហាញអ្នកនរគ្នាអំពី interface របស់ Visual Basic Editor ដែលពុកម៉ែបងប្អូនចូលទៅសេកូដនៅកន្លែងហ្នឹងឯងបាទអញ្ចឹងឲ្យពុកម៉ែបងប្អូនស្គាល់ខ្លះៗទៅបាទបន្តិចទៀតនៅមេរៀនបន្តទៀតយើងនឹងចូលមកសេកូដនៅហ្នឹងបាទយើងនឹងស្គាល់យូរទៅយើងនឹងស្គាល់ហើយបាទថាយើងត្រូវចូលមកកន្លែងសរសេរកូដគេហៅថា Visual Basic Editor ហ្នឹងពុកម៉ែបងប្អូនបាទអញ្ចឹងថ្ងៃហ្នឹងខ្ញុំមានតែប៉ុណ្ណឹងសម្រាប់បង្ហាញអ្នកនរគ្នាអំពី interface របស់ Visual Basic Editor បាទអញ្ចឹងខ្ញុំសង្ឃឹមថាវីដេអូនេះមានប្រយោជន៍អ្នកនរគ្នាបាទអញ្ចឹងសង្ឃឹមថានឹងជួបពុកម៉ែអ្នកនរគ្នានៅវីដេអូក្រោយបាទអញ្ចឹងកុំភ្លេចជួយចុច Subscribe អ្នកមួយផងដើម្បីទទួលបានវីដេអូដែលខ្ញុំនឹងបង្ហោះជាបន្តទៀតបាទដើម្បីចែករំលែកពុកម៉ែបងប្អូនបាទខ្ញុំមិនទៅចេះអីច្រើនប្រហែលនេះពុកម៉ែបងប្អូនតែចង់ចែកពុកម៉ែបងប្អូនឲ្យទទួលបាននូវចំណេះដឹងនៅមូលដ្ឋានមួយចំនួនបាទសង្ឃឹមថាជួបពុកម៉ែបងប្អូននៅវីដេអូក្រោយបាទសូមអរគុណសូមជម្រាបលា